អើសួស្តីស្តីសួរបាទនេះបងអូនមានមហូប3សេះ4សេះទេណាអឺអត់ទោះឥឡូវចង់ប្រាប់ពុកម៉ែបងអូននេះទឹកត្រីកោះកុងហើយនេះស្បោងឯងចំណុកជូបលុកខ្លាញ់បងអូនយើងនេះបងអូនលុកហូបដែរបងហូបលុកខ្លាញ់ដែរនេះទិញមកផងមកបាទហើយយើងមានស្លមកជូរយងជែកជាមួយត្រីកញ្ចុះកញ្ចុះបាទនេះបងនេះឯងឃើញឃើញអេយើងទៅតាក់នេះតែឃើញកញ្ចុះសពងហ្នឹងនេះនេះអូយតាកែអូខេអូយតាកែណាហ្នឹងជាតិបងអូនជូរយងចេកហើយចុះបងយកទៅកាន់មិនទៅយកយកមិនទៅទៅពោអូទៅជុំដងទៀតវាហាន់ហ្នឹងហាន nhiều món này nè đậm mặt nữa được thấy cọc cong nhiều món này nó khoanh đúng không
ដល់ទីមកទូហ្នឹងមកអូហ្នឹងណាពូបានលៀនកូនទៅចុះអោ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 ះអាគីលូមកមកនេះអូយអើកមើលទៀតអូអើកមើលអើកមកឲ្យបងអូនមើលនេះមើលមកអើកអើកអើកអូចែកដូចកែអូតាមកែអូហ្នឹងអូវាហើយរត់តែតែតាមកេះជើងវាមិនទៀតស៊ីដូចសួរសុកទុកជើងអីចឹងណាឯងចុះទៅពងតែត្រែត្រែត្រែកេះជើងយើងចឹងហើយចាំចាំម៉ោងបាយឲ្យដល់ម៉ោងបាយទៀតអត់ទៅណាកន្លែងមាត់ទ្វារនេះគេជិះកុកចាំយើងឃើញធ្វើទៅវាអត់វាអត់ស្រេចទេពេលដែលយើងចាប់ដើមអង្គុយចឹងអស្វាគមសួស្តីបងប្អូនចឹងវាចាប់ដើមអញ្ចឹងដើមហូបវាស្វាគមន៍ដែរគេអីអើហេស៊ីស៊ីមែនណា
嗯？那是什么？咱把酒关了。老叔，为国公好了，Hello。Còn chú vô ủa không ai chứ không nhiều bản năng mà chú và hai lần chú cứ đương ngao một không ai giờ đây chú bỏ học ô hôn này bồn thì cái chó mà không ពងមែនណាអានេះល្អិតល្អិតនោះម៉ាន់លីនកូនណាបងប្អូនណានេះណាតោះមកយងជេកឲ្យឆ្ងាញ់ទៀតយងជេកខ្ញុំមកបេះរយបេះរយទេបងអូនអើយអាគេក៏យមិនតតងឲ្យប៉ះស្អងដែរអង្គอังเซ็งนี่คือชอเลยชอเลย
ហើយប៉ះស្អឹងផងមើលហ៎ឡូអរអរអូនបាយបាយទូគ្នាវីដេអូក្រោយបាទការញ៉ាំឆ្ងាញ់ឆ្ងាញ់បាទអរគុណរៀបលា